សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះយើងនិយាយអំពីពាក្យអ៊ូលណាពាក្យអ៊ូលនេះមានអ៊ូលបាយអ៊ូលបបอអ៊ូលដើមកអីចឹងទៅណាអញ្ចឹងថាតើអ៊ូលអង់គ្លេសថាម៉េចណាអូខេអញ្ចឹងមានអញ្ចឹងអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូមេរៀននេះសូមកុំភ្លេចជួយចុច like ផងហើយអ្នកណាបន្តបាន subscribe សូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីពីខ្ញុំនិងផុសជាបន្តបន្ត โอเคពូអ៊ូលណាអ៊ូលបាយអ៊ូលកទៀវអ៊ូលអាហារអញ្ចឹងណាតើអង់គ្លេសថាម៉េចណាអ៊ូលណាអញ្ចឹងអានៅក្នុងភាសាអង់គ្លេសអ៊ូលឆ្លូកណាហើយនឹងអាស្លាក់ហ្នឹងគេប្រើពាក្យដូចគ្នាណាអូខេអញ្ចឹងអាប៉ុន្តែក៏អ៊ូលហ្នឹងគេមានពាក្យផ្សេងមួយទៀតដែរអញ្ចឹងអាគេប្រើពាក្យ choke on rice គឺអ៊ូលបាយណាអ៊ូលបាយណា choke on food គឺអ៊ូល អាហាណែ choke on rice pull buy choke on food ណែ choke on ហ្នឹងក៏អ៊ូលណែថែមនាមខាងក្រោយមកណែ choke on food គឺអ៊ូលអាហារឬកែប្រែពាក្យ gag on rice ណែ choke on rice ក៏បាន gag on rice ក៏បានគឺអ៊ូល buy ណែដល់ពេល choke on food គឺអ៊ូលអាហារឬក៏ gag on food ណែយ៉ាងប្រៅពីហ្នឹងមួយណាក៏បានដែរបើប្រែថាអ៊ូល buy ឬក៏អ៊ូលអាហារណែ my grandma chokes on rice every day ណែ my grandma chokes on rice every day អញ្ចឹងម៉ាខ្ញុំណែអ៊ូលបាយជារៀងរាល់ថ្ងៃណែបើខ្មែរយើងគេប្រើពាក្យ rice បើបតេគេអាចប្រែគេប្រើ food វិញណែព្រោះយើងយើងញ៉ាំបាយយើងថា rice តែម្ដងណែដោយសារម៉ាគាត់ចាស់ហើយអញ្ចឹងប្រព័ន្ធរៀបអាហារឬក៏ប្រព័ន្ធទាំងហ្នឹងគាត់មិនសូវស្រួលអញ្ចឹងគាត់អ៊ូលអាសាអ៊ូល Why am I choking on food na why am i choking on food ហេតុអីបានជាខ្ញុំតែងតែអួលអ៊ីចឹងណោះណា why am i choking on food ហេតុអីបានខ្ញុំតែងតែអួលបាយអួលម្ហូបអ៊ីចឹងណោះឬយើងប្រើអួលបាយក៏បានណា please eat slowly to avoid gagging na or choking on food please eat slowly na សូមញ៉ាំយឺតៗ to avoid gagging on food na ឬក៏ to avoid uh, choking on food ណាយើងប្រកែកគីងក៏បាន choking ក៏បានសូមញ៉ាំយឺតយឺតណាដើម្បីកុំឲ្យអ៊ូលបាយឬក៏អ៊ូលຫມោបណាអូខេ